ទឹកត្នោតអើយទឹកត្នោតទឹកត្នោតជូរទឹកត្នោតផ្អែមមានរសជាតិឈ្ងុយឆ្ងាញ់មានបងប្អូនណាចង់សាទឹកត្នោតព្រីមទេទឹកត្នោតអើយទឹកអេអាក្មេងឈួននេះវាប្រញាប់ទៅណាវាបានជិះម៉ូតូភ្លើភ្លើអញ្ចឹងចង់ទៅបើតាពីណាគេភ្លើហ្នឹងបើឯងនិយាយចូលមើលងាយខ្ញុំហ៎ណាយក្មួយអាពូមិនបានមើលងាយមើលថោកទេតែក្មួយឯងកំជិះម៉ូតូលឿនពេកប្រយ័ត្នដួលបាក់ដៃបាក់ជើងអ្ហ៎ឯងដៃជើងពូឯងមែនឯងក៏ចេះដឹងសបើមែនមែនដៃជើងពូទេតែពូវាស្ដាយឃើញក្មួយឯងនៅក្មេងអញ្ចឹងគួរណាតែខិតខំរៀនសូត្រឲ្យមានចំណេះដឹងតែឥឡូវថ្ងៃមុខមានការងារល្អធ្វើមិនមកធ្វើក្មេងទំនើងបោះម៉ូតូតាមផ្លូវអត់ប្រយោជន៍អញ្ចឹងទេអេពូយូរទៅតែប៉ែតានេះពូឯងអើខ្ញុំមែនបើមកចេះបដាខ្ញុំហ្នឹងមែនអើម៉ែក្មួយឯងទេតែពូនិយាយចង់ឲ្យក្មួយឯងល្អអេពូយូរទៅកែនយូរទៅតានេះតែទៅលោកតាថាជួយតាថាផ្អែមពូឯងបាត់បាត់វិញណាទីអត់មិនបាក់ម៉ាស្បាយជើងឥឡូវហ្នឹងអេពូនេះចេះបដៅឯងអីណាម៉ែអើខ្ញុំនិយាយខ្ញុំមិនស្ដាប់ពូនបើពូឯងនៅទៅទៀតតរយូរអាអូនហត់ដែរម៉ែក្តៅក៏ក្តៅខ្ញុំឆ្ងល់ដែរនេះម៉ែមិនកាយកប្តីអេមីអូនត្អូនហត់ត្អូនក្តៅសោះហើយវាតាក់តងអីរឿងម៉ែយកប្តីមកយកប្តីហ៎អីមិនតាក់តងម៉េចម៉ែឯងសាកគិតមើលបើម៉ែឯងយកប្តីការងារទាំងអស់ហ្នឹងមិនប្តីម៉ែឯងជាអ្នកធ្វើអូមែនតើវ៉ៃមីអូននិយាយត្រូវស្រីមួយទៅម៉ែអើយអូចាំ4 5ឆ្នាំទៀតទៅណាចាំម៉ែយកអូយម៉ែត្រង់ចាំ4 5ឆ្នាំទៀតម៉ែឯងផុតបាត់ណាផាត់បាត់នឹងហើយអេអូននេះចេះអីឈួឈួអញ្ចឹងម៉ែនៅក្មេងដែរតើទឹកខ្នោតអើយទឹកខ្នោតណែអ្នកទិញទឹកខ្នោតអត់ម៉ែទិញទឹកខ្នោតផ្អែមមួយកែវអីកំពុងតែខ្សែទឹកផងម៉ោះអ្នកដឹកទឹកខ្នោតផ្អែមឲ្យខ្ញុំមួយកែវមកអញ្ចឹងយីអាក្មេងនេះជិះម៉ូតូយកព្រៃមកឲ្យបានមករកបុកឯងព្រែកខ្ញុំយកមកតាមិញតែខ្ញុំចង់ជិះអញ្ចឹងមានឯងចង់ម៉េចមានម៉ាច់តែបើខ្មែងជិះអញ្ចឹងទៅបុកមិញបាដៃបាជើងពីណាគេទទួលខុសត្រូវអេទទួលខុសត្រូវម៉េចខ្ញុំមិនទាន់បានបុកមិញឯងណាអេមិញនេះញ៉ៃមកចង់អោកឡាឯងហ្មងម៉ូមកវិជិនដល់កូនចាណាហ្នឹងឲ្យក៏ទំនើងម៉ាអាមកលឿនជាងហ្នឹងទៀតអាក្មួយឆាប់ងាប់ទឹកថ្នោតពូរៀមឆ្ងាញ់ដែរម៉ែបើឆ្ងាញ់ហូបមកកំពុងទៀតទេក្មួយអូអត់ទេពូខ្ញុំឆ្អែតទេអូអាយ៉ងស៊ីទៅណាណងអូខ្ញុំទៅផ្សារទៅរកទិញបន្លែផ្លែណាអ្នកមកចុះមកនេះមើលសាក់ទឹកថ្នោតពូរៀមឆ្ងាញ់ណាទឹកថ្នោតពូរៀមឆ្ងាញ់មែនក្អីអ្នកឆ្ងាញ់មែនតាអ្នកមិនបើឆ្ងាញ់ដែរខ្ញុំមកកំពុងមកអ្នកតែអត់ទឹកថ្នោតផ្អែមសោះទឹកថ្នោតជូរណៃហូបកាត់អត់ទឹកថ្នោតជូរខ្ញុំមិនចេះហូបទេអ្នកអើយយាយចឹងអ្នកសាឆ្នាំនឹងបានស្រូវមិនដែរតន់ដឹងទេអ្នកអើយកំពុងតែជ្រូតហ្នឹងហើយចោះអ្នកយងស៊ីឆ្នាំនឹងបានមិនដែរស្រូវឆ្នាំនឹងខ្ញុំបានធ្វើទេអ្នកអើយកន្លែងទៅរវល់ពេកយោអូមិញថាមិនចេះផឹកទេឥឡូវស្វឹងបាត់មកផ្លែលេងអត់ទឹកថ្នោតជូរឯង5ពុងឡូយ៉េបោឡូយ៉េអាឡូយ៉ើតិចទៀតងាប់ហើយផងទៅយករួមដល់ចាស់ហ៎ហួរដល់ចាស់មិនមិញលឿនខ្ញុំមកមិញងាប់ទេមុខខ្ញុំនេះមុខម្នាក់អាយុវែងអញថាងងមកមែន